បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃព្រឹកនេះខ្ញុំនឹងបង្ហាញអំពីវិធីធ្វើការមើលជាមួយនឹង screen ប្រភេទពួកទូរស័ព្ទដៃ Apple ថាមើលដើម្បីដឹងថា screen នោះជាបាទ screen ដោះដូរជា screen on ឬក៏ជា screen របស់ចិនបាទហើយជាមួយនឹង screen Zen បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបាទនៅស្នាមដៃខ្ញុំនេះគឺជាប្រភេទពួកទូរស័ព្ទមួយដែលដូរ screen បាទដែលខ្ញុំនឹងបង្ហាញបាទចំណែកឯនៅខាងឆ្វេងដៃនេះគឺជាទូរស័ព្ទមួយដែលមិនទាន់ដូរ screen ទេដែលជា screen ជាប់ពីទូរស័ព្ទដើមរបស់គេនឹងបាទអញ្ចឹងដើម្បីធ្វើការមើលអ្វីដែលបងប្អូនមើលបានគឺងាយៗទេសូមបងប្អូនបើកម្មវិធីណាដែលមានផ្ទាំងថ្លាសឬក៏បងប្អូនអាចចូលទៅកាន់ Notepad ក៏បានបាទដែលយើងអាចមើលវាបានយ៉ាងងាយបាទនៅពេលដែលបងប្អូនចូលមក Notepad បាទនេះគឺបងប្អូននឹងឃើញនៅផ្ទាំងនៅកន្លែងនេះបាទខ្លាល្អបាទបើសិនជា screen នោះគឺជា screen copy ឬក៏ជា screen ដែលដូររបស់ចិនឬក៏ជា screen on នៅពេលដែលបងប្អូនបើកមកគឺបងប្អូនឃើញ color វាអត់សូវស្អាតទេបាទវាមានជាំខាងឬក៏ចំកណ្ដាលឬក៏វាបាទដាក់សដែរតែវាអត់ភ្លឺច្បាស់ទេបាទវាភ្លឺតែរឿងកងឹតជាងទូរស័ព្ទដៃធម្មតាបាទនេះបាទបើសិនជាបងប្អូនបាទមិនបានចុចទេគឺវាមានស្នាមបាទបតានៅកន្លែងណាមួយចឹងទៅបាទដូច screen នេះគឺមានបតាកន្លែងនេះមួយបាទហើយបើសិនយើងចុចវាគឺវាមានដូចជាទឹករលកក្នុងនឹងចឹងបាទមានដូចជាទឹកនៅក្នុងនឹងចឹងបាទនេះយើងចុចទៅគឺវាមានកន្លែងចំណុច port របស់វាបាទនេះខ្ញុំចុចនេះគឺ port វាញាក់ហ្នឹងបាទគឺវាញាក់ហ្នឹងគឺវា port ចេញដូចជាផ្ទៃទឹកនៅក្នុងនឹងចឹងបាទនេះយើងចុចទៅយើងឃើញបាទញាក់នេះបាទអញ្ចឹងយើងចុចកន្លែងណាក៏ញាក់ដែរបើន័យថាជា screen បាទជា screen copy មិនមែនជា screen ជាប់ជាមួយទូរស័ព្ទទេបាទអញ្ចឹងបងប្អូនអាចធ្វើការ restart ទូរស័ព្ទក៏បានបិទបើកទៅនៅពេលដែលបងប្អូនបើកដំបូងរូបផ្លែប៉ោមបងប្អូនចាប់អារម្មណ៍មើលខាងណាមួយមានស្នាមអុចស្នាមបាទបតាឬក៏ស្នាមមួយដែលបងប្អូនចុចទៅវាមានស្នាមបាទបើន័យថាវាអត់ហាប់ណែល្អហ្នឹងក៏ជាបញ្ជាក់ថាជា screen បាទដែលគេដោះដូរជា screen ធម្មតាឬក៏ជា screen របស់ចិនដែរបាទចំណែកឯទូរស័ព្ទដៃផ្សេងទៀតដែលមិនទាន់ដោះដូរបើន័យថាជា screen ដើមបាទខ្ញុំសូមចូល Notepad មកបាទបងប្អូននឹងឃើញ screen របស់គេហ្នឹងបាទវាមានលក្ខណៈហាប់ណែនល្អហើយចុចទៅក៏វាមានស្នាមដែរតាក់ទងជាមួយនឹងផ្ទៃពលឺវិញគឺភ្លឺបានច្បាស់ល្អបាទដល់ពេលដែលបងប្អូនបើកពលឺអស់ហ្នឹងគឺវាមានពលឺភ្លឺច្បាស់ល្អដែលមានស្នាមអុចកន្លែងណាទេបាទបើសិនជាបងប្អូនទិញមកបងប្អូនអាចធ្វើការ restart ទូរស័ព្ទក៏បានបងប្អូនសូមមើលចាប់អារម្មណ៍មើលនៅ screen តើមានកន្លែងណាមានស្នាមអុចស្នាមដាមឬក៏បងប្អូនចុចទៅមានសង្ស័យរលកបាទមានន័យថា screen គាត់គឺមានបញ្ហាបាទអញ្ចឹងនេះគឺជាវិធីខ្លីៗដើម្បីធ្វើការមើល screen ប្រភេទពួកទូរស័ព្ទដៃបាទ Apple បើសិនជាបងប្អូនបាទចង់រកទិញហ្នឹងគឺគ្រាន់តែចំណាំបាទ screen គេ copy ហ្នឹងគឺដូចខ្ញុំនិយាយហ្នឹងគឺចុចទៅមានលក្ខណៈបាទទន់ជ្រាយដូចស្នាមទឹកបាទវាអត់សូវភ្លឺហើយវាមានស្នាមជាប់ឲ្យផ្សេងហ្នឹងបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្្នឹងបាទមានចំណុចណាលុះខាតបាទសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ Subscribe នៅ Channel BK Media ផងសម្រាប់បងប្អូនណាដែលគាត់មិនទាន់បានជួយ Subscribe នោះបាទហើយសូមជួយ share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតបាទជាចុងក្រោយសូមជម្រាបលាបងប្អូន